ចូលឆ្នាំចូលខែអញដាច់ខាត់សន្យាមួយកូនហើយអត់ទៅផឹកផ្ទះគេអញអញៃទេអញផឹកផ្ទះអញទូលទេវតាអញយីញ៉េឯរមនឹងណាបានល្អប៉ុណ្ណឹងអញសុំតែមួយថ្ងៃនោះអត់បានទេកុំកាត់ដបស្រាអត់បានទេទទួលទេវតាឆ្នាំថ្មីមកឃើញទេវតាចូលមកឃើញឲ្យឯងសង្វឹងចឹងមកនេះខ្មាស់ទេវតាហ៎អាហ្នឹងឯងអញបជាប្រាប់ថាអញគ្រប់ណាអត់ទេវតាស្គាល់អញផងបិទទៅហ៎ហើយអាណាគឺជាមកហ្នឹងគឺខ្ញុំកន្លែងសែនទេវតាអត់ចេះមើលមើលអត់ចេះមើលច្បល់ហ៎ໄថឯថៃឲ្យរៀបចំហ្នឹងទេវតាចូលមកទើសច្បល់ពមៀលធ្លាក់ទៅមុខមិនចូលផ្ទះគេបាត់ហ៎ໄថបងដាក់ទៅមុខទៅមិនទេវតាខំបើកទ្វារខ្វាក់មកអូផ្ទះតែក្រោចវ៉ាវគប់ចូលភ្លុកយើងបុននៅយើងទាំងអស់គ្មានទេអើគេដាក់មុខផ្ទះគ្រប់គ្នាហើយគេផ្លាកសរីសួស្តីឆ្នាំថ្មីអីគេនេះគេដាក់ចំនេះវាស្អាតអីចាស់គេគេដាក់ចឹងដែរហ្នឹងបងឯងតដៃខ្នល់លុខុសរឿងពេកសរីសួស្តីឆ្នាំថ្មីឆ្នាំជ្រូកឯកស័កពោះសអានេះអីនេះអត់ចេះអាយ25 62 63នេះនឹងផ្លាក់លេខឆ្នាំផ្លាក់លេខដូចឡានហ្នឹងឆ្នាំមែនអ្នកសំមើឯងកុំសង្វឹងមើងឯហ្នឹងលេខហូបទៅហីមិនអានឲ្យផឹកទេវតាមកទទួលស្គាល់ស្គាល់មកអញ្ចឹងដល់ថ្ងៃផឹកដល់ថ្ងៃអត់ថ្ងៃចូលឆ្នាំអញអត់ផឹកទេវតាមិនថាអញនេះល្អណាស់មិនឲ្យបុណ្យអញខ្លះអញមិនមានបុណ្យអាមណាអញហូបដល់ម៉ោងទូទេវតាលើណាចិត្តងឿបអត់រួចអញផឹកចាំឯងអូអាយដល់មកហើយវ៉ៃមកវ៉ាទេវតាចុះអានោះអើយមកដល់ណាលីវ៉ៃអត់ដឹងមកនឹងពេលទេវតាចុះដល់ឋានៈទេវតាដល់ទូខ្លួនឯងឯណាណាបាទយ៉ាប់មកអើយងប់អញអើយអានឹងអីអង្គព្រានអីទេឯងអត់ចេះមើលទេវតាចុះហ៎ចុះហើយខ្ញុំអត់ធុកមួយម៉ែហើយហើយចង់ចុះចង់កន្លះម៉ោងហើយយោបាទធុកថ្ងៃដុតនេះខ្ញុំដុតតាហើយស្មាទេវតាដុតតែអមដាញផងហ៊ីដាស់ធាក់ឡើងប្រមៀលម៉ែធាក់ឡើងប្រមៀលអត់ធាក់ណាទៅចាំតាមកគេអត់ចេះគុំអាយជួយចឹងឯងមើលគេអញឲ្យទេវតាមើលមើលងាយមិនមើលដល់ម៉ោងចុះគេគេអត់ចេះគេចាំពួកឯងស្វឹងដាស់អញអាពូនអត់ចេះទេវតាចុះហើយហ្នឹងអីមិនទេវតាមានតែមួយណាទេវតាចុះមុនមើលផ្លូវទេទេវតាខ្លាំងសាក់ធំឲ្យខ្ញុំសុំទៅចុះជិះតោះដល់លេងជួយគូម៉ាក់ហើយដល់លេងចូលឆ្នាំខែលេងខ្ញុំផ្ទះឯងទេដល់លេងជិះតោះដល់លេងសប្បាយហើយដល់លេងតាមផ្លូវតាមអីប្រយ័ត្នប្រយែងណាអើឲ្យជីកុំលឿនទៅឯងយេអូយទេវតាកុំប្រកាន់បងប្អូនអើយប្រាប់កូនប្រាប់ចៅទៅខែចូលឆ្នាំចូលទានចេះមនុស្សច្រើនណាស់ខ្វាយខ្វាយពេញផ្លូវហើយគ្រោះថ្នាក់ទៅសួរថាបបាក់ចរណាម៉ែឪនឹងហើយម៉ែឪនឹងហើយខ្ញុំនិយាយថាមានភ័ស្តុតាងមិនយកថាថាណាអ
មកឲ្យបងប្អូនហើយខ្ញុំនិយាយថាមានភ័ស្តុតាងសាក់សៃខ្ញុំមិនចេះនិយាយហើយនាំខ្ញុំចេះបដៅគេប៉ុណ្ណឹងខ្ញុំដួលមិនតិចឡងទេអើជួយហកអើមតោខ្ទេចអស់ហើយអើអាចឲ្យមិនទៅពេទ្យអាចឲ្យមកស្អាតជួយទៅអីអូយពេទ្យពេញអស់ហើយមិនទៅយើងទេកូនគេក៏ដួលដែរអូពេញពេទ្យអស់បាទឈាមពេញនោះអូច្រើនណាស់អើយអើយខ្លាចឈាមណាស់អើយណាស់ស្រាអើយស្រាអើយអូយអីបងអូនអើយចូលឆ្នាំអីកុំជីមតោដែរលេងតាមរត់ជ្រេះឆ្វាយគ្រោះថ្នាក់នៅផឹកនេះតែឲ្យខ្ញុំនេះមកខ្ញុំតែថ្លើមតិចតួចទេជីវិតរស់បានយូរ